អ្នកភូមិនៅទីនេះមិនមែនខ្លាចដោយគ្មានហេតុផលទេមានមនុស្សខ្លះចូលទៅពេលយប់ហើយត្រឡប់មកវិញដោយស្មារតីមិនប្រក្រតីសូមជូនរឿងនាងអប្សរានៅប្រាសាទបាក់បែកប្រភេទរឿងព្រេងបុរាណអត្តកម្បាំងនិងសោកស្រណោះតួអង្គក្នុងរឿងតារាយុវជនវ័យ25ឆ្នាំជាអ្នកថតរូបនិងអ្នកស្រាវជ្រាវអំពីប្រាសាទបុរាណមានចិត្តក្លាហានប៉ុន្តែចូលចិត្តរឿងអត្តកម្បាំងចន្ទថាជាមិត្តរបស់តារាជាអ្នកភូមិក្បែរប្រាសាទស្គាល់រឿងព្រេងក្នុងតំបន់និងខ្លាចអំពើអត្តកម្បាំងយាយពើស្ត្រីចាស់នៅភូមិដែលដឹងរឿងរ៉ាវបុរាណអំពីប្រាសាទបាក់បែកនិងនាងអប្សរានាងសុវណ្ណអប្សរាវិញ្ញាណនារីស្រស់ស្អាតដែលជាប់នៅក្នុងប្រាសាទបាក់បែកអស់ជាច្រើនសតវត្សរ៍ព្រះអង្គវិសាលព្រះរាជបុត្របុរាណក្នុងអតីតកាលដែលមានទំនាក់ទំនងស្នេហាជាមួយនាងអប្សរាមន្ត្រីខ្មៅក្នុងអតីតកាលអ្នកក្បត់ដែលបង្កសោកនាដកម្មនៅប្រាសាទសារៈនៃរឿងនេះនិយាយអំពីស្នេហានិងការរងចាំដែលមិនបានបញ្ចប់អយុត្តិធម៌ដែលអាចត្រូវបានលាក់ជាយូរប៉ុន្តែមិនអាចលាក់ជារៀងរហូតការដោះលែងវិញ្ញាណមិនមែនដោយអំណាចទេប៉ុន្តែដោយការពិតនិងការយល់ចិត្តនៅជាព្រៃជ្រៅនៃខេត្តមួយក្នុងប្រទេសកម្ពុជាមានប្រាសាទបុរាណមួយដែលគេហៅថាប្រាសាទព្រះច័ន្ទរំលងប្រាសាទនោះបាក់បែកអង្គុយស្ងៀមកណ្ដាលព្រៃស្រងាត់ពោពេញដោយដើមឈើធំឬវល័យនិងថ្មចាស់ៗដែលគ្របដោយស្លែបៃតងអ្នកភូមិក្បែរនោះជឿថានៅពេលយប់ព្រះច័ន្ទពេញវង្សគេអាចឮសំឡេងរបាំបុរាណលាន់ចេញពីប្រាសាទបាក់បែកហើយអ្នកខ្លះថាបានឃើញនារីស្លៀកពាក់បែបអប្សរារាំនៅចន្លោះសសរថ្មបាក់បែកក្រោមពន្លឺព្រះច័ន្ទព្រោះហេតុនេះមិនមានអ្នកណាហ៊ានចូលទៅទីនោះនៅពេលយប់ឡើយថ្ងៃមួយមានយុវជនម្នាក់ឈ្មោះតារាមកដល់ភូមិនោះគាត់ជាអ្នកថតរូបនិងស្រាវជ្រាវអំពីប្រាសាទបុរាណតារាបានឮរឿងព្រេងអំពីនាងអប្សរានៅប្រាសាទបាក់បែកហើយគាត់សម្រេចថាគាត់ត្រូវទៅស្វែងរកការពិតដោយខ្លួនឯងនៅពេលចុះពីម៉ូតូគាត់បានជួបមិត្តចាស់របស់គាត់ចន្ទថាដែលរស់នៅភូមិនោះចន្ទថាមើលមុខតារាហើយសួរភ្លាមកុំប្រាប់ខ្ញុំថាឯងមកទីនេះព្រោះរឿងនាងអប្សរានឹងតារាញញឹមស្រាលបាទខ្ញុំចង់ឃើញប្រាសាទនោះផ្ទាល់ហើយបើរឿងនោះជាការពិតខ្ញុំចង់ដឹងថានាងជានរណាចន្ទថាស្ងៀមមួយផ្លែកមុននឹងនិយាយថាអ្នកភូមិនៅទីនេះមិនមែនខ្លាចដោយគ្មានហេតុផលទេមានមនុស្សខ្លះចូលទៅពេលយប់ហើយត្រឡប់មកវិញដោយស្មារតីមិនប្រក្រតីតែពាក្យប្រុងប្រយ័ត្ននោះមិនអាចបញ្ឈប់តារាបានឡើយផ្ទុយទៅវិញវាធ្វើឲ្យគាត់កាន់តែចង់ដឹងដើម្បីដឹងរឿងឲ្យច្បាស់តារានិងចន្ទថាបានទៅជួបយាយពៅស្ត្រីចាស់បំផុតក្នុងភូមិផ្ទះរបស់យាយពៅជាផ្ទះឈើចាស់មួយក្រោមអំលុបដើមពោធិ៍ធំយាយពៅអង្គុយលើកៅអីឈើកាន់ចង្កៀងប្រេងចាស់មួយហើយពេលឮថាតារាចង់ទៅប្រាសាទពេលយប់គាត់ស្ទាក់ស្ទើរយ៉ាងខ្លាំងប្រាសាទនោះមិនមែនជាកន្លែងសម្រាប់អ្នករស់ទៅលេងទេយាយពៅនិយាយសំឡេងស្រាលតារាសួរយ៉ាងគោរពយាយតើនាងអប្សរានោះជានរណាយាយពៅសម្លឹងទៅឆ្ងាយហាក់ដូចជាកំពុងរំលឹករឿងចាស់ដែលមនុស្សភាគច្រើនបានភ្លេចរួចគាត់ចាប់ផ្ដើមនិយាយថាតាមរឿងដែលតគ្នាមកកាលពីរាប់រយឆ្នាំមុនប្រាសាទព្រះច័ន្ទរំលងគឺជាប្រាសាទសម្រាប់រាំបូជាព្រះនៅទីនោះមាននារីរបាំម្នាក់ស្រស់ស្អាតខ្លាំងឈ្មោះសុវណ្ណអប្សរានាងមិនមែនជាព្រះនាងទេតែគេថាសម្រស់និងរបាំរបស់នាងស្រស់ស្អាតដូចអប្សរាពិតតារាស្ដាប់ដោយមិនបញ្ចេញសំឡេងយាយពៅបន្តថាព្រះរាជបុត្រម្នាក់ឈ្មោះព្រះអង្គវិសាលបានលងស្នេហ៍នាងតែស្នេហានោះមិនត្រូវបានគេចង់ឲ្យកើតឡើយមានមនុស្សក្បត់ម្នាក់បង្ករឿងបង្ខូចនាងរហូតនាងត្រូវស្លាប់ក្នុងប្រាសាទនោះនៅរាត្រីព្រះច័ន្ទពេញវង្សចន្ទថាចាប់ដៃតារាស្រាលដូចជាចង់ឲ្យគាត់ឈប់សួរបន្តតែតារាមិនបញ្ឈប់ឡើយហើយវិញ្ញាណនាងនៅទីនោះមកទល់ថ្ងៃនេះឬយាយពៅងក់ក្បាលយឺត
បាប្រច័ណ្ឌពេញវងហើយមានអ្នកណាម្នាក់ឮសំឡេងរបាំរបស់នាងនោះមានន័យថានាងកំពុងស្វែងរកអ្វីមួយដែលនាងមិនទាន់អាចលែងបានល្ងាចថ្ងៃនោះតារាបានត្រៀមកាមេរ៉ាចង្គៀងនិងកាបូបតូចមួយទោះច័ន្ទថាមិនចង់ទៅក៏ដោយក៏គាត់មិនអាចទុកតារាឲ្យទៅម្នាក់ឯងបានដែរពួកគេដើរឆ្លងកាត់ព្រៃស្ងប់ស្ងាត់ទៅកាន់ប្រាសាទពន្លឺថ្ងៃចុងក្រោយធ្លាក់លើកំពូលដើមឈើខណៈសត្វបក្សីចាប់ផ្ដើមស្ងាត់ផ្លូវទៅកាន់ប្រាសាទគ្របដោយស្លឹកស្ងួតនិងឫសឈើធំៗបន្ទាប់ពីដើរប្រហែលកន្លះម៉ោងពួកគេក៏ឃើញប្រាសាទបាក់បែកលេចចេញពីចន្លោះព្រៃសសរថ្មខ្លះបាក់រលំចម្លាក់អប្សរានៅជញ្ជាំងត្រូវពន្លឺថ្ងៃល្ងាចប៉ះបន្តិចបន្តួចធ្វើឲ្យវាមើលទៅដូចជាមានជីវិតច័ន្ទថាឈប់ដង្ហើមមួយផ្លែតខ្ញុំមិនចូលចិត្តកន្លែងនេះទេវាស្ងប់ពេកតារាវិញមានអារម្មណ៍ដូចជាត្រូវអ្វីមួយទាញឲ្យដើរចូលទៅខាងក្នុងនៅលើជញ្ជាំងមួយគាត់បានឃើញចម្លាក់អប្សរាម្នាក់ដែលមុខមាត់ស្រស់ស្អាតប្លែកជាងរូបផ្សេងទៀតភ្នែកថ្មរបស់នាងហាក់ដូចជាកំពុងសម្លឹងមកគាត់នៅក្រោមរូបចម្លាក់នោះមានអក្សរបុរាណខ្លះៗដែលពាក់កណ្ដាលលុបបាត់តារាប៉ោះថ្មយឺតហើយភ្លាមនោះខ្យល់ត្រជាក់មួយបានបក់កាត់ប្រាសាទទាំងដែលមុននេះអាកាសស្ងប់ស្ងាត់ចន្ទថាស្ទុះមកជិតតារាអីលឺអត់ពីជ្រើក្នុងប្រាសាទមានសំឡេងកណ្ដឹងតូចលាន់ស្រាលដូចជាសំឡេងកញ្ជើងអ្នករាំរាត្រីធ្លាក់ចុះយឺតព្រះច័ន្ទពេញវងរះឡើងពីលើកំពូលព្រៃបញ្ចេញពន្លឺស្លាបព្រាប្រាសស្រស់ស្អាតលើថ្មបាក់បែកតារានិងច័ន្ទថាលាក់ខ្លួននៅជ្រុងប្រាសាទមួយរងចាំស្ដាប់ថាតើរឿងព្រេងនោះជាការពិតឬអត់ហើយបន្ទាប់ពីភាពស្ងប់មួយសន្ទុះសំឡេងភ្លេងរបាំបុរាណក៏លាន់ឡើងស្រាលពីចំកណ្ដាលប្រាសាទតារានិងច័ន្ទថាមើលមុខគ្នាភ្លាមច័ន្ទថាមុខស្លេកស្លាំងយើងគួរតែចេញទៅប៉ុន្តែតារាដែរតែមុខយឺតតាមសំឡេងភ្លេងនោះពេលគាត់ជៀនទៅដល់លានថ្មកណ្ដាលប្រាសាទគាត់បានឃើញរូបភាពមួយដែលធ្វើឲ្យគាត់ឈរមិនរួចនៅក្រោមពន្លឺព្រះច័ន្ទមាននារីម្នាក់ស្លៀកពាក់បែបអប្សរាបុរាណពាក់មកុដមាសចាស់និងគ្រឿងអលង្ការរំលេចពន្លឺស្រទន់នាងកំពុងរាំយឺតលើលានថ្មដោយជើងមិនប៉ះដីដូចមនុស្សធម្មតាសក់វែងរបស់នាងរំញ័រតាមខ្យល់ហើយមុខនាងស្រស់ស្អាតតែពោពេញទៅដោយទុក្ខសោកតារាឈប់ដង្ហើមនាងមានពិតមែនស្រាប់តែនាងអប្សរាបានបញ្ឈប់របាំហើយងាកមុខមកសម្លឹងតារាដោយផ្ទាល់ភ្នែកនាងភ្លឺស្រទន់ប៉ុន្តែមានទុក្ខសោកជ្រៅលាក់នៅខាងក្នុងហើយសំឡេងនាងក៏លាន់ឡើងស្រាលហេតុអ្វីអ្នកត្រឡប់មកវិញយឺតម្ល៉េះតារាឈរទ្រឹងពាក្យរបស់នាងធ្វើឲ្យគាត់ច្របូកច្របល់យ៉ាងខ្លាំងខ្ញុំត្រឡប់មកវិញគាត់សួរឡើងវិញដោយមិនយល់នាងអប្សរាដើរមកជិតយឺតពន្លឺព្រះច័ន្ទធ្លាក់លើមុខស្រស់ស្អាតរបស់នាងប៉ុន្តែពេលគាត់មើលឲ្យច្បាស់នាងមិនមែនជាមនុស្សរស់ទេជើងនាងស្រាលដូចផ្សែងស្បែកស្លេកស្រអាប់និងភ្នែកនាងមានទឹកភ្នែកភ្លឺព្រះអង្គវិសាលនាងនិយាយទាំងសំឡេងញ័រខ្ញុំរងចាំព្រះអង្គយូរណាស់ហើយចន្ទថាដែលលាក់នៅពីក្រោយសសរថ្មស្ទើរតែស្រែកចេញដោយភ័យតែតារាវិញមានអារម្មណ៍ចម្លែកមួយក្នុងចិត្តដូចជាពាក្យរបស់នាងកំពុងប៉ះអ្វីមួយដែលលាក់ជ្រៅក្នុងខួរក្បាលគាត់ភ្លាមនោះតារាបានឃើញរូបភាពចម្លែកភ្លឺឡើងក្នុងចិត្តលានប្រាសាទពេលមិនទាន់បាក់បែកអំពូលភ្លើងរាប់រយនាងអប្សរាម្នាក់កំពុងរួមនិងបុរសវ័យក្មេងស្លៀកពាក់បែបរីករវង់កំពុងសម្លឹងមើលនាងដោយក្តីស្រឡាញ់តារាចាប់ក្បាលខ្លួនឯងភ្លាមតើនេះជាអ្វី
នាងអប្សរាលើកដៃត្រជាក់របស់នាងប៉ះថ្ងាសគាត់យឺតភ្លាមនោះរូបភាពអតីតកាលកាន់តែច្បាស់ឡើងតារាបានឃើញអតីតកាលដូចជាកំពុងឈរនៅទីនោះដោយខ្លួនឯងកាលពីរាប់រយឆ្នាំមុនប្រាសាទព្រះច័ន្ទរំលងគឺជាទីកន្លែងរាំបូជាព្រះដ៏ស្រស់ស្អាតនៅក្នុងលានប្រាសាទមាននារីរាំម្នាក់ឈ្មោះសុវណ្ណអប្សរាដែលរបាំរបស់នាងធ្វើឲ្យមនុស្សគ្រប់គ្នាស្ងប់មូលព្រះរាជបុត្រព្រះអង្គវិសាលបានជួបនាងហើយពួកគេទាំងពីរបានលួងស្នេហ៍គ្នាដោយស្ងៀមស្ងាត់ប៉ុន្តែស្នេហានោះមិនត្រូវបានទទួលស្គាល់ឡើយមន្ត្រីខ្មៅម្នាក់ដែលចង់ឡើងអំណាចបានកុហកថាសុវណ្ណអប្សរាជាស្ត្រីនាំអពមង្គលមកកាន់រាជវាំងនិងចោទនាងថាប្រើមន្តអាគមបញ្ឆោតព្រះអង្គវិសាលនៅរាត្រីព្រះច័ន្ទពេញវង្សមន្ត្រីខ្មៅនោះបានរៀបចំអន្ទាក់ពេលព្រះអង្គវិសាលត្រូវបញ្ជូនទៅចេញសង្គ្រាមសុវណ្ណអប្សរាត្រូវបានគេចាប់យកមកកាត់ទោសនៅក្នុងប្រាសាទនាងព្យាយាមរត់គេចដើម្បីរងចាំព្រះអង្គវិសាលត្រឡប់មកជួយប៉ុន្តែនាងត្រូវគេចាក់សម្លាប់នៅលើលានថ្មដែលនាងធ្លាប់រាំមុនស្លាប់នាងបានយំហើយស្បត់ថាបើស្នេហារបស់ខ្ញុំមិនទាន់បានជួបការពិតខ្ញុំនឹងមិនចាកចេញពីទីនេះឡើយពេលតារាភ្ញាក់ពីចក្ខុវិស័យនោះវិញទឹកភ្នែកបានហូរចុះមុខគាត់ដោយមិនដឹងខ្លួននាងអប្សរាសម្លឹងមុខគាត់ទាំងសោកសៅព្រះអង្គបានសន្យាថានឹងត្រឡប់មកតែព្រះអង្គមិនដែលមកតារាដកដង្ហើមញាប់គាត់មិនដឹងថាត្រូវជឿអ្វីទេតើនេះគ្រាន់តែជាវិញ្ញាណកំពុងបង្ហាញអតីតកាលឲ្យគាត់ឃើញឬគាត់ពិតជាមានខ្សែភ្ជាប់អ្វីមួយជាមួយព្រះអង្គវិសាលចន្ទថារត់មកទាញដៃគាត់តារាយើងត្រូវចេញពីទីនេះឥឡូវនេះមិនមែនជារឿងធម្មតាទេតែតារាមិនអាចចេញទៅបានទេគាត់សម្លឹងទៅនាងអប្សរាហើយមានអារម្មណ៍ថាទុក្ខរបស់នាងគឺពិតប្រាកដនាងមិនមែនជាវិញ្ញាណសាហាវទេនាងគ្រាន់តែជាព្រលឹងមួយដែលជាប់នៅក្នុងការរងចាំនិងការចោទប្រកាន់អយុត្តិធម៌បើខ្ញុំមិនមែនជាព្រះអង្គវិសាលហេតុអីខ្ញុំឃើញអតីតកាលទាំងនោះតារាសួរយ៉ាងស្ងាត់នាងអប្សរាបិទភ្នែកបន្តិចហើយនិយាយថាព្រោះវិញ្ញាណរបស់ព្រះអង្គបានកើតមកវិញមិនមែនដើម្បីស្រឡាញ់ខ្ញុំម្ដងទៀតទេប៉ុន្តែដើម្បីបញ្ចប់អ្វីដែលមិនទាន់បានបញ្ចប់តារាស្ងៀមតើខ្ញុំត្រូវធ្វើអ្វីនាងលើកដៃចង្អុលទៅក្រោមរូបចម្លាក់អប្សរាដែលតារាបានឃើញមុននេះនៅក្រោមថ្មនោះមានអ្វីមួយដែលអាចដោះលែងខ្ញុំបានការពិតដែលត្រូវបានលាក់អស់ជាច្រើនសតវត្សតារានិងចន្ទថាបានដើរទៅកាន់ជញ្ជាំងចម្លាក់នោះវិញពន្លឺព្រះច័ន្ទចាំងលើរូបអប្សរាធ្វើឲ្យថ្មបុរាណមើលទៅស្រស់ដូចរស់តារាប្រើដៃរុញថ្មមួយដុំដែលបែកចំហៀងចេញហើយក្រោមនោះគាត់បានឃើញប្រអប់ថ្មតូចមួយនៅក្នុងប្រអប់មានខ្សែពេជ្របុរាណនិងស្លាកលោហៈចាតមួយដែលមានអក្សរបុរាណចារថាសុវណ្ណអប្សរាគ្មានទោសនាងត្រូវបានគេបង្ខូចដោយមន្ត្រីក្បត់ព្រះអង្គវិសាលបានបញ្ជាឲ្យរកភស្តុតាងនេះដើម្បីសម្អាតកិត្តិយសនាងនៅថ្ងៃណាមួយតារានិងចន្ទថាមើលមុខគ្នាភ្លាមនោះមានន័យថាមុនព្រះអង្គវិសាលចេញសង្គ្រាមព្រះអង្គបានដឹងការពិតហើយបានទុកភស្តុតាងនេះដើម្បីការពារនាងប៉ុន្តែព្រះអង្គមិនបានត្រឡប់មកទាន់ពេលឡើយពេលតារាកាន់ខ្សែនោះឡើងស្រាប់តែខ្យល់ត្រជាក់មួយបក់កាត់ប្រាសាទហើយសំឡេងរបាំដែលធ្លាប់លាន់ស្រទន់ក៏ស្ងប់ទៅវិញពន្លឺព្រះច័ន្ទកាន់តែភ្លឺនាងអប្សរាបានលេចមកម្ដងទៀតในលានថ្មលើកនេះមុខនាងមិនសោកសៅដោយមុនទៀតទេនាងសម្លឹងមកតារាទឹកភ្នែកភ្លឺនៅចុងភ្នែកចុងក្រោយការពិតក៏ត្រូវបានរកឃើញតារាកាន់ខ្សែពេជ្រនោះដើរទៅកាន់លានប្រាសាទកណ្ដាល
នាងអប្សរាឈរនៅក្រោមពន្លឺព្រះច័ន្ទដូចជារូបស្រីពីសម័យបុរាណដែលកំពុងរង់ចាំចុងក្រោយខ្ញុំសំទោសតារានិយាយស្រាលតួខ្ញុំមិនមែនជាព្រះអង្គវិសាលពិតប្រាកដក៏ដោយតែខ្ញុំសោកស្ដាយដែលអ្នកត្រូវរង់ចាំយូរបែបនេះនាងញញឹមស្រាលជាលើកដំបូងតារាឃើញស្នាមញញឹមពិតនៅលើមុខនាងព្រះអង្គបានត្រឡប់មកហើយមិនមែនក្នុងរូបកាយចាស់ប៉ុន្តែក្នុងចិត្តដែលមិនភ្លេចការពិតនោះគ្រប់គ្រាន់សម្រាប់ខ្ញុំហើយនាងលើកដៃប៉ះខ្សែដែលតារាកាន់ភ្លាមនោះពន្លឺស្រទន់មួយបានភ្លឺជុំវិញខ្លួននាងខ្យល់ក្នុងប្រាសាទคล้ายជាស្ងប់ស្ងាត់ហើយសំឡេងភ្លេងរបាំបុរាណក៏លាន់ឡើងជាលើកចុងក្រោយមិនមែនជាសំឡេងសោកសៅទៀតទេប៉ុន្តែជាសំឡេងស្ងប់សុខនាងអប្សរាបានរាំយឺតមួយចុងក្រោយក្រោមពន្លឺព្រះច័ន្ទរបាំនោះស្រស់ស្អាតណាស់រហូតតារានិងចន្ទថាឈរមើលដែលមិនអាចនិយាយអ្វីបានបន្ទាប់មករូបរាងនាងចាប់ផ្ដើមស្រាលដោយផ្សែងពន្លឺជុំវិញនាងកាន់តែភ្លឺហើយនាងក៏បាត់ទៅយឺតជាមួយស្នាមញញឹមស្ងប់សុខនៅលើលានថ្មបន្សល់ទុកតែផ្កាចម្ប៉ាមួយតងចន្ទថាស្ទើរមិនជឿភ្នែកខ្លួនឯងនាងបានទៅហើយតារាងាក់ក្បាលយឺតបាទលើកនេះនាងលែងរងចាំទៀតហើយព្រឹកថ្ងៃបន្ទាប់តារានិងចន្ទថាបានយកភស្តុតាងទាំងនោះទៅប្រាប់អ្នកភូមិនិងអ្នកថែរក្សាប្រាសាទរឿងរ៉ាវរបស់សុវណ្ណអប្សរាត្រូវបានគេសរសេរឡើងវិញមិនមែនជារឿងខ្មោចគួរឲ្យខ្លាចទៀតទេប៉ុន្តែជារឿងស្នេហានិងអយុត្តិធម៌ដែលត្រូវបានលាក់អស់រាប់សតវត្សចាប់ពីថ្ងៃនោះមកអ្នកភូមិលែងហៅទីនោះថាប្រាសាទខ្មោចទៀតហើយពួកគេចាប់ផ្ដើមហៅវាថាប្រាសាទនាងអប្សរាហើយអ្នកខ្លះថានៅរាត្រីព្រះច័ន្ទពេញវង្សបើអ្នកឈរនៅកណ្ដាលលានថ្មស្ងៀមអ្នកអាចឮសំឡេងកណ្ដឹងរបាំស្រាលម្ដងទៀតប៉ុន្តែលើកនេះវាមិនមែនជាសំឡេងនៃវិញ្ញាណជាប់គាំងទៀតទេវាគឺជាសំឡេងនៃការលែងទុក្ខនិងសេរីភាពសូមអរគុណសម្រាប់ការទស្សនានិងស្ដាប់នៅរឿងនិទានសូមកុំភ្លេចចុច Subscribe Like Comment និង Share គាំទ្រ Channel Mr. Horn Official ដើម្បីកុំឲ្យខកខានរឿងនិទានថ្មីៗ